ឬដងបាតហូបសុភជីតានីដឹងតបាត់តែម្ដងដាក់មួយថ្ងៃ8គ្រាប់ទៅ12គ្រាប់ដុំគីធំប៉ុណ្ណាក៏រលាយដែរខ្ញុំហ៊ាននិយាយអះអាងជូនបងប្អូននៅសារផលិតផលនេះខ្ញុំលក់8ឆ្នាំចាប៉ុន្តែគ្រាន់ថាសុភជីរៀងថ្លៃជាងគេបន្តិចមួយកំប៉ុង150គ្រាប់ចំនួនច្រើនណាចាពីមុនលក់48ឥឡូវលក់38បងអាចយកគូស៊ីបៃតងក៏បានជាឬដុំបាតដុំគីគ្នាធូរថ្លៃទៀតមួយកំប៉ុង150គ្រាប់ពីមុនលក់38ឥឡូវលក់មួយកំប៉ុងតែ29ដុល្លារទេចាមួយកំប៉ុង29ណាបងយកគូស៊ី fiber ក៏បាន150គ្រាប់មួយកំប៉ុងពីមុនលក់43ឥឡូវលក់មួយកំប៉ុងតែ33ទេខ្ញុំសូមញ៉ាំគូស៊ីជូនបងប្អូនមើលចាជាធម្មតាបងប្អូនគិតថាចង់ទៅកម្លាំងខ្លាំងសម្រាប់អ្នកធ្វើការច្រើនច្រើនដូចខ្ញុំឡាយខ្ញុំឡាយច្រើនច្រើនមកខ្ញុំស្រែកគឺខ្ញុំត្រូវញ៉ាំសុភជីហីប៉ុន្តែបងចង់ឡើងគីឡូបងញ៉ាំបៃតងចាមួយទៀតសម្រាប់បរោះបងបងបរោះខ្ញុំសូមបញ្ជាក់ទៅកលៀនល្អណាស់ចាហើយបងបងស្ត្រីដែលគាត់មានគីសដនឬគីស្បូនព្រៃណាខ្ញុំណែនាំអាហូបសុភជីហីអាលីគីលឿនជាងគេចាឈឺក្បាលជាប្រចាំទាស់រីងរៃម៉ាក់ម៉ាក់ដែលឆ្លងតលេរួចម៉ាក់ម៉ាក់ណាខ្លះដែលឆ្លងតលេរួចហើយការរឹតដងបែបចុកចកេះចាអំបៅដល់កូនហូបល្អណាហូបទៅខ្ញុំតនីថាល្អ6គ្រាប់ជាប្រចាំថ្ងៃ6ទៅ12គ្រាប់សម្រាប់ខ្ញុំចាសម្រាប់បងប្អូនដែរក៏ខ្ចោជាប្រចាំជិះក្បាលជាប្រចាំក៏នាងខ្ញុំណែនាំឲ្យហូបគូស៊ីដែលល្អបំផុតជាប្រភេទអានេះspirulina ជាមួយនឹង chlorella ជាមួយនឹង broccoli ពិសេសតែម្ដងណា broccoli ពិសេសនឹង fiber inulin នេះប្រភេទ spirulina សុទ្ធនេះជាប្រភេទ spirulina add ជាមួយនឹង fiber ចាលក់រយៈពេល8ឆ្នាំដោយសារតែគុណភាពខ្លាំងពិតប្រាកដលើកមុនបងប្អូនឃើញខ្ញុំរៀងផ្អាកលក់មួយរយៈដោយសារតែអាវ៉ាន់អត់មានស្តុកថ្មីទេឥឡូវនេះស្តុកថ្មី delay ថ្មីនៅតការចុះតម្លៃជូនបងប្អូនដែរគូស៊ីបៃតង3កំប៉ុងនេះ450គ្រាប់3កំប៉ុងណាចា3កំប៉ុង450គ្រាប់ពីមុនលក់114ឥឡូវលក់ជូនបងតម្លៃតាំតែ3កំប៉ុងហ្នឹងគឺ79ដុល្លារទេបង3កំប៉ុងតែ79ដុល្លារចាបន្ទាប់មកមានការថែម3កំប៉ុង450គ្រាប់79ដុល្លារធូរថ្លៃហ៎ហើយបងហូបអស់ប៉ុណ្ណឹងឃើញជំងឺក្នុងរាងកាយបងជាបាន 50-60% បាត់ទៅហើយជាពិតប្រាកដណាមានការថែមកាដូជាពិសេសនេះគឺជាប្រភេទសាប៊ូដុសបំបាត់ក្លិនខ្លួនមុនខ្នងរមាស់ស្បែកបងប្អូនដែលរមាស់ស្បែកជីបជីបពេលយកប្រាក់គេណាដុសសាប៊ូនេះពូកែខ្ញុំទៅនីឲ្យឲ្យអ៊ួយមកចាបន្ទាប់មកមានការថែមជាទឹកខ្ពុលមាត់ទឹកខ្ពុលមាត់នេះខ្ញុំចោលបងប្អូនយកទៅសាកប្រើបើចង់ទិញមកដប10ដុល្លារទៅនីល្អកំចាត់បាក់តេរីក្លិនមាត់បានល្អខ្លាំងណាទឹកខ្ពុលមាត់ហ្នឹងចាបងអាចយកជា fiber band សម្រាប់បងប្អូនណាអេខ្ញុំចង់ជាតែប៉ុន្តែអត់ចង់ឡើងគីឡូទេចង់ឲ្យក្បាលពោះរៀបគូស៊ី fiber 3កំប៉ុង450គ្រាប់ពីមុន129ឥឡូវលក់ជូនបង3កំប៉ុងតែ89នេះចា129ចុះសល់89ណាបងណាធូរថ្លៃល្អណាហើយមានការថែមដូចគ្នាសាប៊ូអូលីវ2ដុំជាមួយនឹងទឹកខ្ពុលមាត់1ដបចាសម្រាប់បងប្អូនហាទេខ្ញុំមានគីសដនធំណាប៉ប៉ុណ្នេះហោខ្ញុំមានគីច្រើនគ្រាប់ណាឡើង10 20គ្រាប់30គ្រាប់50គ្រាប់ហ៎ខ្ញុំណែនាំស្ដេចអាហារអំពងសុជីអានឹងខ្លាំងបំផុតបងតានីឲ្យ3កំប៉ុង450គ្រាប់ហូបអស់3កំប៉ុងនោះអលីគីជាគីបានពី50ទៅ90%បាត់ទៅហើយព្រោះហ្នឹងវាខ្លាំងចា feedback ខ្ញុំដាក់ជូនបងប្អូនមើលរហូតលក់រយៈពេល8ឆ្នាំដោយសារតែ feedback បាន feedback ដោយសារតែគូស៊ីវាខ្លាំងខ្លាំងមែនជាពិតហ្មងណាសុជី3កំប៉ុង450គ្រាប់ពីមុនលក់144ឥឡូវលក់ជូនបងតែ99នេះ3កំប៉ុង99ថែមសាប៊ូអូលីវ2ដុំថែមទឹកពុលមាត់ម្ដងដូចគ្នាចាអញ្ចឹងបងតាមដានតាមហ្នឹងមើល feedback តាមហ្នឹងឆ្លាញ់ប្រម៉ូសិនណាយកប្រម៉ូសិនហ្នឹងធានាជាធានាថាល្អ
ស្តុកថ្មីដែលលេថ្មីអត់ឡើងថ្លៃទេអញ្ចឹងបងប្អូនសាកល្បងទិញឥឡូវម៉ូយចាស់គឺចំណេញម៉ូយថ្មីក៏ចំណេញដូចគ្នាអរគុណច្រើនធានាបកាបកែខូស៊ីលោកបាន8ឆ្នាំវាសាតគុណភាពនៅតែនិយាយដដែលអញ្ចឹងបងប្អូនកុំអស់សង្ឃឹមសាកល្បងសិនតើមានការបញ្ចុះតម្លៃអត់ឡើងថ្លៃទេចាហើយបើសិនជាហូបដបងរៀងធ្វើទុកបន្ថយគ្រាប់បន្តិចណាចាដបងអាចហូប2គ្រាប់សិនបន្ទាប់មកឡើង4គ្រាប់បន្ទាប់មក6គ្រាប់8គ្រាប់10គ្រាប់ចាបើថាដាក់ច្រើនជាលឿនណាបងប្អូនណានិយាយថាខ្លាំងមែនតើគូស៊ីនឹងសំខាន់គូស៊ី fiber ឬក៏សុបជីជួយក្បាលពោះរៀបស្មើទៀតបើគូស៊ីបេតុងជួយឲ្យឡើងសាច់ឡើងឈាមអញ្ចឹងបងប្អូនណាស្បែកស្អាតទៀតណា